គោរពជម្រាបសួរបងប្អូនបងប្អូនទាំងអស់គ្នាបាទខ្ញុំចង់បង្ហាញបងប្អូនអំពីរោងសត្វសង្ហាបាទនេះជាការរៀបចំដ៏អស្ចារ្យរបស់កសិករខ្មែរយើងបាទនៅទីនេះយើងមានការរៀបបញ្ចូលរវាងផ្សិតពណ៌ស The Whitefield Oyster Mushroom ហើយនិងផ្សិតពណ៌មាសនៅខាងក្រោយនេះបាទសូមបញ្ជាក់ម្ដងទៀតបាទផ្សិតពណ៌មាសគឺជាផ្សិតដែលទើបតែមានលើកដំបូងនៅក្នុងព្រះរាជាណាចក្រកម្ពុជាបាទជាទូទៅផ្សិតពណ៌មាសគឺយើងនឹងកម្រឃើញនៅលើទីផ្សារណាស់មិនថាតែនៅកម្ពុជាទើបតែមានលើកដំបូងនៅក្រៅស្រុកក៏កម្រមានដាំដែរទីច្រើនគាត់ដាំតែជាក្នុងកលតិសាម្ដងមួយកាលទេបាទ occasional សម្រាប់ season ផ្សេងផ្សេងរបស់គាត់ដែរគាត់ដាំហើយជាទូទៅការដាំយកទៅបញ្ចូលទីផ្សារតែម្ដងគឺកម្រមានណាស់ហេតុអីបានជាផ្សិតពណ៌មាសកម្រដាំបាទបើយើងនិយាយពីផ្សិតពណ៌មាសគឺមានធៀបបស្រស់តកាងស្អាតណាស់បាទជាយើងមើលទៅជាបុប្ផាដែលគួរឲ្យកយគុណมันឈប់តែម្ដងក៏ប៉ុន្តែភាពកំសោយរបស់ផ្សិតពណ៌មាសគឺវាមានអាយុខ្លីជាងប្រភេទផ្សិតពណ៌សពណ៌ខ្មៅឬពណ៌កាឈូកក៏ប៉ុន្តែផ្សិតពណ៌មាសវាមានគុណប្រយោជន៍ជាច្រើនបាទផ្សិតពណ៌មាសមានក្លិនក្រអូបមួយយ៉ាងបាទរបៀបជាក្លិនផ្លែឈើដែលគេត្រាំស្រាអញ្ចឹងបាទគឺយើងនៅចិត្តផ្សិតពណ៌មាសគឺធំក្លិនតែម្ដងហើយយកទៅធ្វើម្ហូបក៏ក្លិននឹងនៅជាប់ដូចគ្នាបាទហើយម្យ៉ាងទៀតផ្សិតពណ៌មាសនេះយើងឃើញពណ៌មាសចេះនៅពេលដែលយើងដាក់ចំអិនឆ្អិនពណ៌មាសហ្នឹងគឺបាត់ហើយទៅប្រែទៅជាពណ៌សរសជាតិរបស់វាគឺជ្រប់ជ្រប់តែម្ដងហើយបើគេនិយាយពីវីតាមីនប្រូតេអ៊ីនគឺវាមានលក្ខណៈច្រើនជាងធម្មតាហើយជាពិសេសទៅទៀតផ្សិតពណ៌មាសគឺមានប្រយោជន៍ចំពោះសម្រស់បាទគឺមានការស្រាវជ្រាវថាអ្នកដែលមានបញ្ហាពពាលលើស្បែកគណៈគាត់ហូបផ្សិតច្រើនទៅជាពិសេសផ្សិតពណ៌មាសនេះអារោគអាភិបពពាលលើស្បែកហ្នឹងក៏រលាយបាត់ផងដែរបាទនេះគឺជាភាពអស្ចារ្យម្យ៉ាងទៀតរបស់ផ្សិតពណ៌មាសហើយជាងនេះទៅទៀតនៅក្នុងការស្រាវជ្រាវរបស់វិទ្យាសាស្ត្រគឺគេយកផ្សិតពណ៌មាសនេះទៅកែប្រែសន្តានដីឬក៏ទឹកដែលមានភាពពុលឧទាហរណ៍ថាយើងកំពុងជាប្រេងម៉ាស៊ីនឬកំពុងជាកាកសំណល់ផ្សេងផ្សេងទៅលើដីវាធ្វើឲ្យដីកន្លែងហ្នឹងខូចមិនអាចដាំដំណាំបានទេអញ្ចឹងគេយកផ្សិតពណ៌មាសនេះទៅដាក់ដាំដុះនៅកន្លែងដីហ្នឹងភាពអស្ចារ្យរបស់ផ្សិត Oyster ហើយក៏ដូចផ្សិតពណ៌មាសនេះគឺប្រព័ន្ធឫសរបស់វាជា Mycelium ដែលជាភាសាបច្ចេកទេសគឺចូលទៅបំផៃសារធាតុកាបូននៅក្នុងកាកសំណល់ទាំងអស់នោះហើយកែប្រែកន្លែងហ្នឹងឲ្យคล้ายទៅជាដីល្អដីមានជីជាតិជាទឹកដែលមានគុណភាពល្អមកវិញសម្រាប់ការរស់រានមានជីវិតនិយាយទៅផ្សិតគឺតំណាងឲ្យការកកើតឡើងវិញហើយតំណាងឲ្យភាពមានជីវិតជាថ្មីបាទនៅលើផែនដីនេះបើសិនជាគ្មានផ្សិតនោះទេបាទគឺมันមានជីវិតមកឡើយហើយផែនដីយើងគឺคล้ายទៅជាធុងសំរាមមិនខានបាទពួកប្រាប់ផ្សិតគឺជាអ្នកនិយាយឲ្យខ្លីគឺជាអ្នកស៊ីបំផ្លាញកាកសំណល់ទាំងអស់នោះហើយកែឆ្នៃកាកសំណល់ឲ្យទាំងនោះឲ្យខ្លាចជាធម្មពលក៏កើតឡើងវិញនៅក្នុងព្រៃឈើគេនិយាយថាបើគ្មានផ្សិតគឺគ្មានព្រៃឈើនោះឡើយពីព្រោះថាព្រៃឈើដើមឈើដែលធំធំធ្វើការលូតលាស់ទៅបានគឺអាស្រ័យដោយសារជីវជាតិមកពីក្នុងដីហើយពិសេសដីរឹងដីកាហែងគឺឫសឈើมันអាចចាក់ចូលទៅបានទេក៏ប៉ុន្តែឫសផ្សិតអាចចាក់ចូលទៅបានប្រព័ន្ធឫសឈើនិងឫសផ្សិតបតិកលាគ្នាគេហៅថា Mycorrhiza Network ហើយជាទូទៅគេហៅកាត់ថាជា Internet ផ្សិតខ្ញុំនិយាយទៅខ្លីទៅគឺគេប្រើភាសាកាត់ WWW 3ដងដូចគ្នាដូចជា Internet ដែលយើងប្រើផងដែរបាទហើយនៅក្នុងជាសាសឥឡូវនេះនៅលើពិភពលោកគឺមានការស្រាវជ្រាវជាច្រើនដែលការប្រើប្រាស់ការសំណប់ផ្សិតការប្រើប្រាស់ឫសផ្សិតទៅជាធម្មពលការកកើតឡើងវិញកែច្នៃទៅជាស្បែកផងដែរអនាគតខាងមុខទៅគេនឹងប្រើឫសផ្សិតទាំងនេះទៅធ្វើជាស្បែកមកវិញបាទថ្មីថ្មីនេះគឺមានការសាកល្បងខ្លះហើយសូម្បីតែស្បែកជើង Adidas ក៏ធ្វើចេញពីស្បែកដែលផលិតចេញពីផ្សិតដែរភាពអស្ចារ្យនិយាយឲ្យខ្លីទៅគឺมันមានការសម្លាប់សត្វដើម្បីយកស្បែកមកកែច្នៃនោះទេគឺយើងយកកាកសំណល់ដាំជាផ្សិតឲ្យទៅជាស្បែកហើយយកស្បែកហ្នឹងមកប្រើប្រាស់ទៅជាខោអាវស្បែកជើងកាបូបហើយនឹងឧបករណ៍ផ្សេងៗទៀតដែរបាទបើនិយាយពីគុណប្រយោជន៍របស់ផ្សិតគឺអស្ចារ្យណាស់គ
คือมีชราอ้นได้เลยยังสเตอร์แต่มันอาจจะรีบรอบบานอ๋อใครนี่ส่งไปจับวิดีโอยังแต่ปัญหาบาดสมอ๋อคนสมจุดเดียว